I think I found the method. When we pull out the camera, they add more. So stay play mà YouTube. So stay play mà YouTube ខ្ញុំឈ្មោះ វីហើយថ្ងៃនេះដែរពួកយើងកំពុងតែនៅទីតាំង Box Street actually មិនមែនផ្លូវ Box Street ទេអានេះគឺនៅផ្លូវខាងមុខវាំងខាងនោះបាទផ្លូវ Box Street ថ្ងៃនេះពីរនាក់ខ្ញុំគឺ on a mission ថាតើបើសិនជាយើងមានលុយត្រឹមតែ 50,000 រៀលស្មើនឹង12កន្លះថាតើយើងអាចយកទៅទិញម្ហូបអីបានខ្លះដើម្បីញ៉ាំឲ្យឆ្អែតសម្រាប់មនុស្សពីរនាក់បើគិតទៅលុយ 50,000 ស្មើនឹង12កន្លះហើយបើនៅភ្នំពេញ average price ហាងមួយឬក៏ម្ហូបដែលយើងអាចទិញបានក្នុងមួយចានត្រឹមតែភាគច្រើន on average គឺតម្លៃរបស់វាត្រឹមតែ 10,000 ឬក៏3រៀលទេប៉ុន្តែនៅ Box Street is a completely different story ដោយសារតែនៅ Box Street គឺជាកន្លែងដែលគេលក់ម្ហូបបែប street food style street food style and street food style come with a street food amount ខ្ញុំចង់បានន័យថាចំនួនរបស់វាតិចចឹងដើម្បីឲ្យញ៉ាំឆ្អែតតោះតែយើងទិញច្រើនមុខ to be honest អានេះមិនមែនលើកទី1ដែលខ្ញុំមក Box Street ទេហើយរាល់ដងយ៉ាងហោចណាស់ក៏ចំណាយចាប់ពី7,000 ទៅ 8,000 ទេដើម្បីឲ្យញ៉ាំឆ្អែតទៅពីព្រោះខ្ញុំមេធំខ្ញុំញ៉ាំច្រើន so to complete this mission so to complete the mission there are a few rules ដែលយើងត្រូវ follow ទី1នោះគឺយើងត្រូវលៃលុយ 50,000 ហ្នឹងទិញធ្វើម៉េចឲ្យបានម្ហូប5មុខម្ហូបស្ងួតម្ហូបសើមsnack dessert ហើយនិង beverage អូខេ5មុខទី2នោះគឺម្ហូបទាំងអស់ហ្នឹងគឺយើងអាចទិញដូចគ្នាបានទេទី3នោះគឺ by the end យើងត្រូវធ្វើម៉េចញ៉ាំឲ្យឆ្អែតដោយប្រើលុយត្រឹមតែ 50,000 រៀលតែប៉ុណ្ណោះអូខេ let's go អូខេ1 2 let's go ផ្លូវថ្មើរជើងចតុមុខឬក៏ចតុមុខ Box Street ដែលគេតែងតែហៅថា Box Street ហ្នឹងគឺជា concept ផ្សាររាត្រីចុងសប្តាហ៍ដែលគេធ្វើឡើងជារៀងរាល់ថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យចន្លោះពីម៉ោង 5 រហូតដល់ម៉ោង 10 យប់ចាប់តាំងពីខែ 2 ឆ្នាំ 2025 រហូតមកដល់បច្ចុប្បន្នតាមបណ្ដោយផ្លូវព្រះស៊ីសុវត្ថិមួយនេះដែលមានចម្ងាយ 3 គីឡូម៉ែត្រដែលជាប់ទៅនឹងផ្លូវថ្មើរជើងមាត់ទន្លេទីតាំងមួយនេះបានប្រែក្លាយខ្លួនទៅជាបណ្ដុំទីផ្សារចម្រុះរបស់អាជីវករដែលគាត់មកលក់ដូរមានដូចជាប្រភេទម្ហូបអាហារសម្លៀកបំពាក់និងគ្រឿងស៊ូវនីរផ្សេងៗទៀតប៉ុន្តែចំណុចដែលគេស្គាល់ Box Street គឺជា Box Street នោះគឺផ្នែកម្ហូបអាហារនេះឯងជារៀងរាល់សប្តាហ៍យើងអាចទៅរកមើលថាតើមានម្ហូបអ្វីថ្មីមានម្ហូបអ្វីប្លែកដែលយើងអាចសាកភ្លក់បាននៅទីនេះយើងអាចស្វែងរកម្ហូបគ្រប់ចម្រុះជាតិសាសន៍តែម្ដងសូម្បីតែខ្ញុំដែលជាអ្នកចូលចិត្តញ៉ាំដឹងថាខ្លួនឯងចូលចិត្តញ៉ាំអីក៏ពិបាករើសដែរដោយសារតែនៅទីនេះមានម្ហូបច្រើនមុខច្រើនប្រភេទមែនទែន overstimulate ដោយសារច្រើនមុខពេកក៏ពិតពិបាករើសមែនដោយសារតែ option ច្រើនពេកពិបាករើសគឺដោយសារតែ option ច្រើនហើយយើងគឺ like រើសអានេះខុសអានោះអីចឹងណា like FOMO fear missing out Box Street គឺជាកន្លែងដែលសម្បូររបស់ញ៉ាំផងហើយក៏ជាកន្លែងដែលសម្បូរ activity ប្លែកៗដែលអាចឲ្យយើងប្លែកភ្នែកបានជារៀងរាល់សប្តាហ៍បើសិនជាអ្នកនរគ្នាជាអ្នកបកកែញ៉ាំមក Box Street គឺអត់ខំម្ដងមកពីព្រោះកន្លែងណាក៏មានរបស់ឆ្ងាញ់ដែរមើលតែកន្លែងសាច់អាំងចង្កាក់រសជាតិហឹរនេះទាំង design ប្លែកហើយនឹងឈ្មោះរបស់គាត់គឺគាត់ចង់បញ្ជាក់ថាសាច់អាំងរបស់គាត់គឺហឹរហ្មងភ្លើងឆេះពីក្រោយសាច់ហើយបើសិនអ្នកនរគ្នាបារម្ភថាខ្លាចញ៉ាំច្រើនឡើងគីឡូអីអ្នកនរគ្នាអាចចូលរួមមួយគេបាត់ពីបាត់ដើម្បីឲ្យស្រក់ពោះដើម្បីញ៉ាំតទៀតបើខ្ញុំវិញដោយសារតែខ្ញុំដឹងថាថ្ងៃហ្នឹងដឹងតែដាក់ម្ហូបច្រើនហើយអញ្ចឹងខ្ញុំមកហាត់ប្រាណមុនហើយទោះបីជាឥឡូវហ្នឹងរៀងឃ្លានខ្លាំងដែរប៉ុន្តែដោយសារតែថ្ងៃហ្នឹងអត់ rush ហ្មងទេ Today I'm here just to enjoy Box Street as its own Box Street វាមិនមែនគ្រាន់តែជាកន្លែងដែលគេដើរលេង Box Street មាន experience ច្រើនមុនហ្នឹងឃើញខ្លះមានតាំងពីបណ្ណាល័យសភៅនៅតាមផ្លូវបណ្ណាល័យចល័តកន្លែងកន្លែងអានសភៅចល័តលើឡាន What am I trying to say It's a library on a wheel It's a library on a wheel គេហៅបណ្ណាល័យចល័តនៅលើឡានហ្នឹងមិញគឺមានសភៅហើយគេមានក្រាកតេលមានដាក់ភ្លើងឲ្យគេអង្គុយអានសភៅហ្នឹងSo there's so many things to experience នៅ Box Street មានដូចសលេងនេះគឺ
ក្រុមឆាយ៉ាំគេដើរតាមផ្លូវ and so many more show maybe បើសិនជាយើងមកថ្ងៃត្រូវមាន rap battle បងមកទៅមកពីអាមេរិកបានមកតាត់ទេអត់បានធូរទេបងទៅមកពីបលៀនមកសើមិញទេបងទៅលេងនេះអត់បានកុហកទេ rap battle តាមផ្លូវ so អូថ្ងៃមុនបងចាំថា verse ដែលគេនិយាយថាស្អីគេអាមួយនោះវានិយាយថា what the guy say the verse that វានិយាយឲ្យបងដើរចេញoh he said ខ្ញុំមិន gangster ប៉ុន្តែខ្ញុំជា band 10 yeah but បើយើងគិតឲ្យដល់ what he said was true band 10 he fight crime so he is the opposite of gangster yeah okay game plan មិញដើរមកធួរណៃឃើញខ្លះដែលតាក់ណែកខ្ញុំជើងមាន់ I'm thinking មីខ្មៅ or តពុកី or នំបញ្ចុកក្តាម that we came by earlier នំបញ្ចុកក្តាមមួយចាន 6,000 and for beverage I'm thinking of beer or maybe I should go get a beer right now the beer is over there later ឥឡូវហ្នឹងកំពុងតែអង្គុយចាំគៀវស្រស់មួយចាន 7,000 so 10ព្រោះអត់ថោព្រោះ បាន10គ្រាប់ ខោក៏បាន បើគិតទៅប្រហែលជា feel 10ឬក៏ 20% ចូលពោះហ្នឹងទៅ how much we have left now like trying to 43,000 okay 43,000 and now we cross off the snack is it a snack starter yeah starter we'll show you the food in a little bit ចេញមក review ហូបថ្ងៃទី1 What's this? ទឹកម្ទេសចានេះទឹកអីគេដាក់មកខាងYeah ដាក់កុំមកដែរបាទ It should be it Yeahគេយកអា experience ពេលដាក់ចូលមាត់ឆ្ងាញ់មែន Okay my turn It is is it good or not what is this reaction Give me a minute សាច់គេមិញ I think it's a chook Yeah Hi it doesn't say ឆ្ងាញ់ my nó cái gì lệ my hot Goneបន្ទាប់ពីញ៉ាំរបស់ក្តៅហើយហឹលពួកយើងក៏សម្រេចចិត្តថាហៅអីដើម្បីប្រសាវាពេលនោះដែរខ្ញុំក៏ងាកទៅឃើញទឹកមួយប្រភេទដែលជា one of my favorite គឺទឹកដែលមានពណ៌ក្រហមដិតនេះមានឈ្មោះថាទឹកម្ជូរព្រឹកដែលអាចជួយឲ្យបំពង់កយើង refresh ឡើងវិញបានI think I found the method. When we pull out the camera, they add more. Okay. ទឹកដែលនៅក្នុងដៃខ្ញុំនេះមានឈ្មោះថាម្ជូរព្រឹក It's made out of something morning It's not Clearly កន្លែងនេះគឺខ្ញុំអត់ដឹងថាខ្ញុំត្រូវនិយាយពីអីទេ
ទឹកម្ជូរព្រឹកគឺគេដាំចេញពីផ្កាម្យ៉ាងដែលមានឈ្មោះថាម្ជូរព្រឹកម្ជូរព្រឹកគឺជាផ្កាម្យ៉ាងពេលដែលយើងយកវាទៅស្ងោរ pigmentation នៅក្នុងស្លឹកនៃផ្ការបស់វាហ្នឹងបញ្ចេញពណ៌ទៅក្នុងទឹកធ្វើឲ្យទឹកដែលយកទៅដាំវាហ្នឹងមានពណ៌ក្រហមចាស់ដែលយោងតាមវិទ្យាសាស្ត្រហើយនឹងបណ្ឌិតក្នុងអ៊ីនធឺណិតអត្ថប្រយោជន៍របស់ម្ជូរព្រឹកនេះមានច្រើនណាស់កាត់បន្ថយការរលាកជួយប្រឆាំងជំងឺមហារីកជួយជំរុញប្រព័ន្ធភាពស៊ាំសម្បូរទៅដោយវីតាមីន C និងសារធាតុចិញ្ចឹមបង្កើតថាមពលរាងកាយជួយឲ្យសម្រានលក់ស្រួលសម្បូរទៅដោយសារធាតុដែលប្រឆាំងជាមួយនឹងអុកស៊ីតកម្ម I know what I mean ហើយនឹងជួយបង្កើនសុខភាពស្បែកអញ្ចឹងបើសិនជាអ្នកគ្នាចង់ឲ្យស្បែកស្អាតដូចខ្ញុំអញ្ចឹងផឹកម្ជូរព្រឹកឲ្យបានច្រើន Okay. Zoom and look at the long hair here on the មិនហ្នឹងគាត់ដួលតែមួយវែងប៉ុន្តែពេលខ្ញុំដល់កាមេរ៉ាមកថតគាត់ដួលថែមពីរវែងទៀតទៅសម្រាប់អ្នកដែលគាត់អត់ទាន់តែផឹកម្ជូរព្រឹកមានរសជាតិជូរអែមតិចប៉ុន្តែវាមិនមែនជូរអែមធម្មតាវាមានអាហ៊ានមួយនៅខាងក្រោយដូចរបៀបក្លិនឈើ After taste weird. Yeah, the after taste ក្លិនរបៀបឈើដោយសារហ្នឹងគឺជាប្រភេទផ្លែឈើ So ឥឡូវយើងសល់បានហើយ 34,000 So we still have 3 items left to get 37,000 I think we can survive on that. See you on the next chapter of the video. បន្ទាប់ពីដើរមើលជំរឿនម្ហូបទាំងអស់ដែលមាននៅក្នុង Wall Street នៅអស់រយៈពេលយ៉ាងហោចណាស់2ម៉ោងពួកយើងក៏សម្រេចចិត្តថាចូលទៅក្នុងនោះវិញម្ដងទៀតដើម្បីជ្រើសរើសម្ហូបពីរមុខសម្រាប់ challenge យើងថ្ងៃហ្នឹងនៅពេលដែលខ្ញុំបានដើរកាកន្លែងនេះមួយក្លិនឈ្ងុយដែលចេញពីនំប៉័ងលាបប៊ឺហើយនិងសាច់គោអាំងក្តៅៗនោះធ្វើឲ្យខ្ញុំឈប់ហើយជ្រើសរើសទិញកន្លែងគាត់បដ ாய் ទៅដោយសារតែការរៀបចំរបស់គាត់មើលទៅមានសណ្ដាប់ធ្នាប់ហើយតំណងខ្លាំងមែនទែន So many things going on. Hold on, sorry បន្ទាប់ពីដើរប្រយជុំមកដើរកន្លែងដើមវិញឥឡូវ What do we have សុំមុនហ្នឹងអីដែលយើងបានញ៉ាំហើយគឺគីវស៊ុប for fresh food ហើយនឹង burger of choice គឺទឹកម្ជូរព្រឹកឥឡូវយើងបានរើម្ហូបពីមុខទៅដោយសារតែបើសិនជាយើងញ៉ាំនៅក្នុងផ្ទះលើកឡើងទៅអញ្ចឹងអត់មានកន្លែងអង្គុយឯងហើយ over stimulate by the I just eat the food now. Nice. Take a bite. Cheese. I have two in my hand. Cheese and corn. There it is, cheese and corn. Yeah, it's cheese and corn. Oh yeah, we're not trying to be the food expert ឬក៏អ្នកនិយមហូប The only thing that we determine here is ឆ្ងាញ់ឬក៏ឆ្ងាញ់តែប៉ុណ្្នឹងឯង So how much do we have left? 14,000. Alright, one more. It don't look that great. មិញតំណងឥឡូវអត់សូវតំណងវិញ Mà nhắm chuỗi sao hay thế? Yeah. Look magical ហ្មងមានពពុះមានអីពីក្រោយទៀត Disneyland មុខវាំង So to answer the question ថាដូច50000យើងស៊ីឆ្អែតអត់ For one person yes but I don't think so. I think it's malamor. yeah I think for two person អ្នកម្នាក់អាច share food នឹងហើយ the level of fullness មកហ្មងហើយ like បើសម្រាប់ខ្ញុំ 60% but you still have more people left and I deserve to try so see you in a little bit Easily build AI-powered experiences into your web. Oh, one hand? Whoa! Okay.
I'm tasting the ice cream. Mine is good. Mine also good. Say bye vlog. Bye vlog. ធ្វើតាប៉ែមួយស្អីគេ best ever food user a piece សរុបមកអាចនិយាយបានថា challenge របស់យើងឯហ្នឹងគឺជោគជ័យយើងអាចបានចាយលុយលើសបាច់ចិត្ត 50000 រៀលរបស់យើងទេហើយម្ហូបមុខក៏យើងញ៉ាំតែម្ដងដែរប៉ុន្តែបើសួរថាញ៉ាំទាំងអស់ហ្នឹងហើយឆ្អែតអត់សម្រាប់ខ្ញុំគិតថាឆ្អែតដែរមិនមែនដោយសារតែម្ហូបទាំងអស់ហ្នឹងច្រើនទេប៉ុន្តែដោយសារតែកម្រិតម៉ោងញ៉ាំរវាងពីម្ហូបមុខហើយនិងម្ហូបមួយទៀតវាមានចន្លោះពេលយូរអញ្ចឹងធ្វើឲ្យកាពះរបស់យើងឆាប់ឆ្អែត Will I ever do this again ចម្លើយរបស់ខ្ញុំនោះគឺ yes of course ប៉ុន្តែបើសួរថាតើខ្ញុំនឹងញ៉ាំម្ហូបដដែលនឹងម្ដងទៀតអត់ខ្ញុំប្រហែលជាឆ្លើយថា definitely not ពីព្រោះដោយសារតែម្ហូបខ្លះខ្ញុំគិតថាឆ្ងាញ់ប៉ុន្តែអត់ឆ្ងាញ់ទេអញ្ចឹងបើសិនជាមានលើកក្រោយទៀតខ្ញុំនឹងហើមម្ហូបណាដែលឆ្ងាញ់ជាងនោះទៀតចុះសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងមើលវីដេអូនេះបើសិនអ្នកទាំងអស់គ្នាមានឱកាសបានទៅ Wall Street តើអ្នកទាំងអស់គ្នានឹងរើម្ហូបណាដើម្បីញ៉ាំដែរជួយ comment នៅក្នុងវីដេអូនេះប្រាប់ខ្ញុំផងចុងជាចុងក្រោយកុំភ្លេច like subscribe វីដេអូនេះដើម្បីកុំឲ្យបាត់មុខខ្ញុំអរគុណជួបគ្នានៅវីដេអូក្រោយ